ូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននេះគឺមានចំណងជើងថាភាពខុសប្រក្រតី8ចំណុចដែលជាសញ្ញាបឋមបង្ហាញថាអ្នកកំពុងតែមានជំងឺថ្លើមថ្លើមគឺជាសរីរាង្គដ៏សំខាន់មួយនៅក្នុងរាងកាយរបស់អ្នកហើយក្នុងករណីដែលថ្លើមរបស់លោកអ្នកមានបញ្ហាវានឹងអាចបង្កឲ្យផ្នែកផ្សេងទៀតនៃរាងកាយគឺមានបញ្ហាដូចគ្នាដែរនឹងអាចបង្កទៅជាជំងឺធ្ងន់ធ្ងរព្យាបាលលែងជាក៏ថាបានផងដូចនេះហើយលោកអ្នកត្រូវចេះតាមដាននិងពិនិត្យសុខភាពថ្លើមរបស់លោកអ្នកដោយខ្លួនឯងជាប្រចាំទើបអាចទប់ស្កាត់បញ្ហាធ្ងន់ធ្ងរដែលអាចកើតមាននៅក្នុងថ្លើមបានទាន់ពេលវេលាបាទនេះគឺជាភាពខុសប្រក្រតីនៅក្នុងរាងកាយចំនួន8ចំណុចដែលជាសញ្ញាបឋមបង្ហាញថាថ្លើមរបស់លោកអ្នកកំពុងតែមានបញ្ហាបាទទី1នោះគឺផ្នែកនិងស្បែករបស់អ្នកគឺហាក់មានពណ៌ឬពណ៌លឿងខុសពីធម្មតាទី2គឺលោកអ្នកចេះតែមានអារម្មណ៍ថានឿយហត់និងអស់កម្លាំងខុសធម្មតាបាទទោះជាលោកអ្នកបានធ្វើការងារបាទលោកអ្នកមិនបានធ្វើការងារហួសកម្លាំងនិងសម្រាកគ្រប់គ្រាន់ផងដែរទី3គឺពោះរបស់លោកអ្នកប៉ោងឡើងធំខុសធម្មតាខណៈដែលការប៉ោងនោះគឺមិនមែនជាការធាត់ដោះក្បាលពោះនោះទេទី4គឺចំណង់អាហាររបស់អ្នកថយចុះហើយទម្ងន់ខ្លួនរបស់អ្នកបន្តស្រកចុះពីមួយថ្ងៃទៅមួយថ្ងៃទី5នោះគឺស្បែករបស់លោកអ្នកចាប់ផ្ដើមប្រេះជាច្រើនកន្លែងហើយស្នាមប្រេះនោះរាងដូចជាសំបុកពីងពីងអញ្ចឹងបាទចំណែកឯទី6នោះគឺស្បែករបស់អ្នកមានស្នាមជាំដោយលោកអ្នកមិនបានប៉ះទង្គិចជាមួយនឹងអ្វីតតែសោះព្រោះថាការប៉ັດគឺការប៉ັດការស្នាមជាំនោះបង្កឡើងគឺដោយមានកំណកឈាមមិនល្អនៅក្រោមស្បែករបស់លោកអ្នកចំណែកឯទី7វិញគឺទឹកនោមរបស់លោកអ្នកហាក់មានពណ៌លឿងចាស់ខណៈដែលមនុស្សដែលមានសុខភាពល្អគឺទឹកនោមមានពណ៌លឿងស្រាលតែប៉ុណ្ណោះចំណែកឯទី8ចុងក្រោយគឺលោកអ្នកចាប់ផ្ដើមមានកន្ទួលរមាស់លើរាងកាយដោយគ្មានមូលហេតុតតែសោះបាទនេះគឺចំណុចទាំង8ដែលធ្វើឲ្យលោកអ្នកដឹងថាលោកអ្នកកំពុងតែមានបញ្ហាជំងឺថ្លើមទើបធ្វើឲ្យលោកអ្នកទៅពិគ្រោះជាមួយនឹងគ្រូពេទ្យជំនាញដើម្បីទទួលបានសេវាកម្មនិងការមើលថែទាំតាមពេលវេលាជៀសវាងនៅពេលដែលហួសពេលផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា